អាឡូម៉ែបាទបាទអូមានមន់ច្រើនមែនម៉ែអូចាំមើលថ្ងៃសៅរ៍ថ្ងៃសៅរ៍ខ្ញុំឡើងឡើងទៅយកទៅយកធ្វើយកមកលក់ម៉ែមន់40មែនម៉ែអូចាំមើលខ្ញុំទៅអីឆ្លៀតតាមត្រេនមកម៉ែម៉ែម៉ែបាទបាទបាទកំពុងតែលក់ដូរសុកសុកម៉ែ call មកថាកូននៅផ្ទះមន់ច្រើនណាស់ឡើងមកយកមន់ទៅលក់ទៅអញ្ចឹងប្រាប់គាត់ថាថ្ងៃសៅរ៍ថ្ងៃសៅរ៍ទៅក៏ចេញដំណើរទៅផ្ទះដើម្បីយកមន់លក់ទៅដល់ភ្លាមថ្ងៃក្តៅហាលស្រូវសិនហើយក៏ឆ្លៀតទៅដល់ចការត្រេនគេទិញអាទូចទូចយកមកបកហូបហ្នឹងអាធំធំទុកយកមកលក់នៅភ្នំពេញបាទ ទិញដល់3ផ្លែ បងប្អូនទស្សនាសកម្មភាពផ្សេងផ្សេងៗជាច្រើន ការត្រេនកពោតកំង ក្នុងកំឡុងពេលទៅស្រុកយកត្រេនមកលក់និង ទៅឲ្យពេលថ្ងៃ យក អានេះ មន់ស្រែមកលក់អានេះក្នុងទុំបាត់ហើយណានំចុកអត់មានដែរ អាទៀត ញ៉ាញ់តែទូចទូចប៉ុន្តែឈ្ងុយមានអ្នកត្រូវការកំងឆាតកំងបានបាទអាធំធំក៏មានដែរឯងខ្ញុំដឹកទៅឲ្យពេលថ្ងៃកំងមិនយកទៅបើអត់កំងអត់មកដឹកទៅ បងប្អូនក្នុងក្រុមត្រូវការត្រេនកពោតអីអាចឆាតបានណាអឺស្អែកអឺខ្ញុំដឹកយកទៅឲ្យប៉ុន្តែដល់កំងមិនយកទៅដោយសារអឺវាចង់វាលក្ខណៈថាចង់ចង់ម៉េចចឹងជឿទៅច្រើនគេហូបដល់ណាអស់ត្រូវការមិនដាក់យកទៅឲ្យឡានេះទិញអាតិចតិច2 3តេះលេង ហើយចៃដនល្អម្លេះបងប្អូនអើយពេលទៅដល់ផ្ទះត្រេនក៏មានហូបនំបញ្ចុកក៏មានហូបនំបញ្ចុកអឺស្លការីរបស់ម៉ាក់សុកលីរសជាតិម៉ែឆ្ងាញ់ហើយចំពេលមេភ្លៀងជែកជែកទៀតចាយអា ជើងនេះ ឥឡូវដល់ពេលឲ្យម្ចាស់ឆ្ការត្រេនគេដឹកត្រេនមកអញ្ចឹងទៅយកត្រេនគេគេដាក់មកលក់នៅក្បែរវត្តហ្នឹងអញ្ចឹងទៅរើសយកអាធំធំតែម្ដងមានចាប់ពី1គីឡូកន្លះ2គីឡូអាចដល់3គីឡូអានេះជាការរបស់បងប្អូនតែម្ដងណាតានេះរសជាតិឆ្ងាញ់ហើយឥឡូវដល់វគ្គចាប់មន់ហើយបាទចាប់មន់រៀបចំធ្វើវាអញ្ចឹងសុទ្ធតែមានអ្នកកំងស្រាប់ហើយបាទគ្រាន់តែអ្នកកំង10មន់បាទអញ្ចឹងកំងខ្លះហើយធ្វើទុកយកលក់នៅភ្នំពេញខ្លះយាប្រពន្ធខ្ញុំកំពុងតែលើកមន់ហើយបាទមើលសាច់ដល់កសាច់មន់កំណងអាសាច់អ្នកលើកមន់ក៏តំណងដែរ មកតូបចេះផៃបី មន់ស្រែបាទត្រូវការកំងបានត្រូវការរស់ក៏បានត្រូវការធ្វើឲ្យក៏បានដែរយកទៅ10មន់ធំធំអាឈ្មោលក៏មានអាមេក៏មានពេញពេញហូបមកឆ្ងោផ្អែមឆ្ងាញ់ហ្មងឯង ចាប់ដើមបោចហើយបាទចូលតុង20មន់មានញីមានឈ្មោលសាច់លឿងលឿងល្អស្រែសុតហ្មងអូស្អាតស្អាតណាសាច់លឿងល្អអ្នកគ្រូជួយថេចេញទៅហើយមួយដែលកំងត្រេនហើយមន់មានតែកប៉ាទៀតដឹកទៅហើយដឹកទៅហើយមន់ឡើងមកពេញមកបិណ្ឌហ្នឹងដល់ហើយដល់ហើយគេយកអស់បាត់ហើយណា ចាំមិនទៅចេះធ្វើនេះបាក់ស្លាបទាំងអស់ធ្វើណាតែពីរអ្នកខ្ញុំឲ្យប្តីខ្ញុំហ្នឹងអាលហងខាងទឹក មួយនៅពេញបាទម្ចាស់ដេប៉ូភេសជ្ជៈបានជួយទិញមន់ពីរស្រែសុតចាំមេប្រអត់ហើយបង នៅក្រោយនៅលើបងនៅលើ មន់សាច់ស្អាតដូចអ្នកលក់ហ្នឹងអ្នកទិញហ្នឹង វីដេអូក៏ឈានមកដល់ទីបញ្ចប់ដែរបាទជាចុងក្រោយសូមថ្លែងអំណរគុណដល់អ្នកដែលទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយក៏សូមអរគុណមួយមួយទាំងអស់ដែលបានជួយអឺយកមន់និងទិញត្រេនបាទបញ្ជាក់មន់អស់បាត់ហើយបាទនៅត្រេនបាទត្រេននៅ10ផ្លែជាងបាទសូមអរគុណជម្រាបលា។